បាទសួស្តីឥឡូវនេះយើងចូលមកដល់ lesson 25B បាទនៅក្នុងមេរៀន25 unit 25ដែរហ្នឹងអញ្ចឹងសម្រាប់អ្នកថ្មីដែលទទួលបាននៅវីដេអូមេរៀនសូម subscribe នៅ channel ខ្មែររៀនហ្នឹងដើម្បីទទួលបានវីដេអូមេរៀននិងឯកសារជាច្រើនផ្សេងទៀតណាបាទតោះអញ្ចឹងយើងចូលមេរៀនរបស់គ្នាទី1គឺដាក់ What do you think the impacts of alcohol and drugs are on young people copy and complete this mind mapin your notebook ណាមកអញ្ចឹងចំណុចទីនេះគឺចង់សួរថាម៉េចតើអ្នកគិតយ៉ាងណាណាតើអ្នកគិតយ៉ាងណាអំពីផលប៉ះពាល់នៃគ្រឿងស្រវឹងនិងគ្រឿងញៀនចំពោះយុវវ័យមកទៅលើយុវវ័យហ្នឹងបាទចម្លងក៏ពីចម្លងហើយនឹងបំពេញផែនទីគំនិតណាបាទ mind map ហ្នឹងយើងនិយាយផែនទីគំនិតហ្នឹង mind map ហ៎ផែនទីគំនិតហ្នឹងនឹងសភៅសេរបស់អ្នកបាទអញ្ចឹងយើងអាចកត់ត្រានឹងផ្សេងចូលនឹងផ្សេងទៅគូរុកចឹងមកដាក់មកនេះឧទាហរណ៍នេះគេ health risk បាទហានិភ័យសុខភាពហានិភ័យចំពោះសុខភាពណាបញ្ហាចំពោះសុខភាពហើយទីនេះអីទៀតនេះដំបូងគឺ impact of alcohol and drug ផលប៉ះពាល់នៃគ្រឿងស្រវឹងនិងគ្រឿងញៀនណាមានអីខ្លះអាច health risk ឬក៏មានអីទៀតដាក់មកមានចំណុចច្រើនយូរនឹងយើងចេះគូមកឲ្យតបែកសាខាមានមកអញ្ចឹងណាបាទឲ្យតើគិតឃើញស្អីក្តីយើងសេះដាក់មកណាបាទឲ្យតើពាក់ព័ន្ធនឹង impact of alcohol and drug ពាក់ព័ន្ធនឹងផលប៉ះពាល់នៃគ្រឿងស្រវឹងនិងគ្រឿងញៀននឹងណាបាទបាទអញ្ចឹងសម្រាប់អ្នកអមមានគំនិតនឹងការរសេនឹកមិនឃើញអីដូចថាស្មុកពេកបាទយើងអាចសួរដៃគូរបស់យើងឬក៏អីចុងក្រោយយើងអាចមើលតាមនេះបានណាសេះចូលទៅណាគឺ addiction បាទ addiction នឹងនិយាយពីញៀនណាបាទធ្វើយើងញៀនផលប៉ះពាល់វាណាណាមក become more aggressive or violent ហ្នឹងដាក់មក aggressive violent ដាក់កន្លែងទៅណាក៏បានដែរណាបាទគឺ aggressive violence skip school or classes ណាមកអាច skip school ឬក៏ classes ចឹងទៅណាបាទ for មានអី have lower concentration or focus អីចឹងទៅណាបាទ lower concentration ចឹងមកដាក់ទៅបាញ់ពួញដាក់មកណា5 become unconscious ណាបាទ unconscious ចឹងមកណាបាទផ្សេងដាក់មកអីផ្សេងទៀតចឹងទៅ emotional distress ឬក៏ស្អីស្អីនៅវ័យយើងធ្លាប់រៀនហើយនោះបាទយើងដាក់មកណាចូលផ្សេងហ្នឹងក៏ដាក់បានដែរណាហើយ B guy work in pair what do you think of your partner's idea តើអ្នកគិតដូចចំពោះគំនិតរបស់ដៃគូរបស់អ្នកចឹងទៅចឹងនៅពេលយើងធ្វើសេចូលហើយយើងប្រៀបធៀបគ្នាមកអ្នកណាអត់មានពាក្យណាយើងសេចូលច្រឡងផ្លាស់ប្ដូរគំនិតគ្នាសេបន្ថែមមកចឹងណាបាទចឹងនេះចុចសេចូលក្នុងផ្លូវសេបែបហ្នឹងចឹងមកផ្នែក listening យើងមើលផ្នែក listening ផ្សេងទៀតតែយើងចូលលេខ3លេខ3នេះគឺថា think of three bad things បាទ think of three bad thingsyou can't do in schools because they are against the school rules write the answer in your notebook ណាបាទអញ្ចឹងគេឲ្យគិតអំពីចំណុចអក្រក់3បាទចំណុចអក្រក់3ដែលអ្នកមិនអាចធ្វើវានៅសាលាពីពួកអីពួកវាអាចប្រឆាំងនឹងច្បាប់សាលាឬបទបញ្ជាប្រទេសក្នុងសាលាអញ្ចឹងទៅណាបាទអញ្ចឹងយើងគិតមើលនេះ you can also you can cannot ណាឬក៏ can នេះយើងអានថា cannot ទៅពេលទំកាត់ចឹងយើងអានថា can ណាបាទ to express prohibition instead of must not ចឹងទៅណាឬក៏ mustn't គេប្រាប់ថាយើងអ្នកអាចប្រើពាក្យ cannot ឬក៏ can ហ្នឹងដើម្បីបង្ហាញអំពីការហាមឃាត់ពី prohibition ហ្នឹងជំនួសឲ្យពាក្យអី must ឬក៏ must not ឬក៏ mustn't ណាបាទអញ្ចឹងយើងមិនបាច់ប្រើ must ឬក៏ mustn't ទេយើងអាចប្រើ cannot ឬក៏ can បានណាបាទយើងមើលនេះwe mustn't bring any forms of alcoholic drinks to school យើងមិនត្រូវយកគ្រឿងស្រវឹងឬក៏ភេជ្ជៈទម្រង់នៃគ្រឿងភេជ្ជៈដែលជាទម្រង់នៃគ្រឿងស្រវឹងទៅសាលាទេណាឬក៏យើងអាចសេអត់ដាក់ mustn't យើងដាក់ can យ៉ាងម៉េចណាបាទ we can't bring any forms of alcoholic drinks to school យ៉ាងទៅណាបាទ two parents mustn't use violence on their children ឬក៏យើងសេថា parents can't use violence on their children ណាថាពុកម្ដាយនឹងមិនត្រូវប្រើអំពើហិង្សាទៅលើកុមារទេណាបាទទៅលើកូនកូនរបស់ពួកគេទេអញ្ចឹងទៅបាទយើងគិតយក3មកគិតគំនិតខ្លួនឯងសេបាន3មកណាបាទយើងគិតមើល
បាទសម្រាប់តែអ្នកអត់មានគំនិតឬគិតរំខើញទេយើងគូឲ្យគំរូណាបាទយើងសេអបាត3យ៉ាងតិចណាបាទ3 4 5បានដែរឲ្យសេបាននេះអញ្ចឹងយើងប្រើមកយើងដាក់ we mustn't steal thing from our classmates or teachers បន្ទាប់ទៀតយើងសេដាក់ or ដូចគេចាំមកណាបាទ or we can't steal things from our classmate or teacher ណាយើងមិនអាចលួចអីអីពីបាទក្នុងថ្នាក់ឬក៏គ្រូយើងទេណាបាទ two យើងអាចសេបាន we mustn't bring in any forbidden drinks or food ណាឬក៏មិនដាក់យើងដាក់ or ទៅ we can't bring in any forbidden drinks or food ចឹងទៅណាអ្នកមិនត្រូវយកអាភេទជ្ជៈឬក៏ហាហាមឃាត់ណាមួយទេណាបាទដោយសាលាទេអញ្ចឹងទៅ3 we mustn't ឬក៏ we can't cheat during exam យើងមិនត្រូវជជែកគ្នានៅកំឡុងពេលប្រឡងទេណា4យើងអាច say we mustn't ឬក៏ we can't disrespect ណា disrespect our teacher and friends អញ្ចឹងទៅណាបាទមានអញ្ចឹងអញ្ចឹងទៅ say មកបានច្រើនកាន់តែល្អអញ្ចឹងណាបាទជាគំនិតនៃរៀន say សេវៃដែលជាហាកាហាមឃាត់ហ្នឹងណាបាទនេះចូល number 4គេថា Nicole is having a conversation with her mom about a banner she saw outside a nearby school Nicole ហ្នឹងក៏មានកំពុងតែមានការសន្ទនាមួយជាមួយនឹងម៉ាក់របស់គាត់ឬក៏ម្ដាយរបស់គាត់ហ្នឹងអំពី banner និយាយអំពីទាំងលេខកម្មណាបាទ banner ទាំងរូបភាពណាបាទ bannerដែលនាងបានឃើញនៅខាងក្រៅនោះនៅចិត្តសាលាណាបាទPritain បាទ you are Thida បាទwrite at least 4 sentences telling her what is written on the banner using can ឬក៏ mustn't ណាបាទគេធ្វើពុតដែលអ្នកគឺជាធីតាអញ្ចឹងណាបាទក៏បន្លំថាអ្នកនឹងជាធីតាទៅណាហើយសរសេរយ៉ាងតិច4ប្រយោគបាទប្រាប់គាត់ថាអ្វីដែលបានសរសេរនៅលើនឹងបាទដោយប្រើខានឬក៏ម៉ាសិនណាបាទអញ្ចឹងយើងមើលគេថា Nicole គេ say mom look at this photo ណាថាម៉ាក់ម៉ាក់មើលមុខមើលរូបភាពនេះណាបាទI saw this banner on the school gate near our house and I took a photo of it. បាទខ្ញុំបានឃើញផ្ទាំងរូបភាពហ្នឹងនៅសាលានៅច្រកទ្វារសាលាជិតផ្ទះរបស់យើងហ្នឹងហើយខ្ញុំបានថតរូបភាពហ្នឹងណាបាទ I can only understand a few words. ខ្ញុំអាចយល់ដឹងអំពីពាក្យតិចតួចពី3យ៉ាងដែរណាបាទ You know my Khmer isn't the best អ្នកដឹងទេតើភាសាខ្មែររបស់ខ្ញុំមិនល្អណាស់បំផុតនោះទេ but I know this is something about food right បាទប៉ុន្តែខ្ញុំដឹងថានេះគឺអ្វីដែលគេនិយាយហ្នឹងគឺអំពីអាហារទៅណាធីតាគាត់ឆ្លើយមក let me have a look yes មើលសិនចឹងនិយាយថាមើលសិនមើល yeah នឹងបាទឬក៏ចាអញ្ចឹងទៅ You are right អ្នកត្រូវហើយណា It is about food វាគឺអំពីនិយាយអំពីអាហារណាបាទ good job បាទ Nicole តទៀត What else does it say ma'am តើវានិយាយពីអីផ្សេងទៀតទេ ma'am ណា I think I've seen similar banners at the other school too ខ្ញុំក៏តាខ្ញុំឃើញអារូបភាពទាំងរិច្ចកម្មហ្នឹងនៅកន្លែងផ្សេងទៀតនៅសាលាផ្សេងទៀតផងដែរណាបាទហើយធីតាគាត់ថាទៀតso this is a list of unhealthy food and drink that aren't allowed in school premises ក៏គាត់ថាម៉េចថានេះគឺជាបញ្ជីនៃអាហារឬហើយនឹងភេទជ្ជៈដែលมันល្អចំពោះសុខភាពណាណាបញ្ជីនៃភេទជ្ជៈឬក៏នឹងអាហារมันល្អចំពោះសុខភាពដែលមិនត្រូវអនុញ្ញាតនៅក្នុងបរិវេណសាលាណាបាទ in school premises premises ហ្នឹងបរិវេណសាលាមាន places ទាំងទៅទីកន្លែងនៅសាលាបរិវេណសាលានៅក្នុងសាលាហ្នឹងណា in other words មានតែម្យ៉ាងទៀត the food vendors អ្នកលក់អាហារហ្នឹង can sell these types of food and drink within or around the school to students ម្យ៉ាងទៀតនោះអ្នកលក់អាហារហ្នឹងទាំង
អ្នកលក់ទាំងឡាយអាហារទាំងឡាយហ្នឹងมันត្រូវលក់នៅលក់ប្រភេទអាហារហើយនិងភេសជ្ជៈទៅនឹងនៅក្នុងឬក៏ជុំវិញសាលាឲ្យសិស្សទេណាបាទ Nicole ថា I see you ញុំយល់ហ្នឹងណា That's interesting ma'am វានោះគឺគួរចាប់អារម្មណ៍ណា ma'am can you please tell me in detail what food or drink is banned តើអ្នកអាចប្រាប់តើសូមអ្នកប្រាប់ខ្ញុំលំអិតបាទសូមប្រាប់លំអិតអំពីអាហារនិងភេសជ្ជៈអ្វីដែលត្រូវបានហាមឃាត់នោះបាទ ban នឹងហាមឃាត់ណាដល់ពេល verb ហាមឃាត់ដល់ពេលបាទត្រូវឲ្យ verb ban ណាមិន banner ដល់ពេល banner ទាំងរូបភាពនេះវិញណាបាទភេសជ្ជៈនិងអាហារត្រូវបានហាមឃាត់អញ្ចឹងណាបាទប្រាប់ថែមមើលណាបាទអញ្ចឹងបងប្អូនគ្នាបានយល់ហើយណាបាទអញ្ចឹងយើងអាចដាតួលមកហើយទៅសេយ៉ាងតិច4ប្រយោគប្រាប់អំពីប្រាប់អំពីអ្វីដែលបានសរសេរនៅហ្នឹងបាទយើងអាចសរសេរមើលណាពឹកខាត់សរសេរមកណារៀនពឹកខាត់មកព្រោះអញ្ចឹងអត់ចេះទេណាបាទយើងពឹកខាត់សរសេរសិនមកហើយចាំយើង check ជាមួយគ្នាណាបាទបាទអញ្ចឹងនេះគ្រូឲ្យជាគំរូណាបាទសម្រាប់អ្នកដែលសរសេរអត់បានយើងមើលគំរូមកអញ្ចឹងសរសេរដូចជាអី The food vendors mustn't sell any food that is expired or doesn't have clear expiration dates មានន័យថាអ្នកលក់អាហារនៅអ្នកលក់អាហារមិនត្រូវលក់នៅអាហារណាមួយដែលផុតកំណត់ expire ផុតកំណត់ណាឬក៏មិនមានការបច្ឆេទផុតកំណត់ច្បាស់លាស់អត់ទេអត់ត្រូវលក់ទេណាយើងដាក់mustn't ក៏បានឬក៏ can't ក៏បានដែរអញ្ចឹងណាបាទ2they can't bring in or sell any types of alcoholic drinks and cigarettes បាទពួកគេមិនត្រូវយកឬក៏យកចូលក្នុងយកចូលឬក៏លក់នៅប្រភេទភេទជ្ជៈដែលភេទជ្ជៈដែលមានជាតិស្វឹងហើយនឹងបារីយ៉ាងទេណាបាទ3 they mustn't sell or display any energy drink sweetened drink coffee or ice cream ពួកគេមិនត្រូវលក់ឬក៏ដាក់តាំងនៅភេទជ្ជៈអាហារភេទជ្ជៈដែលប៉ូវកម្លាំងភេទជ្ជៈដែលមានធម្មពលណាមួយហ្នឹងណាប៉ូវកម្លាំងឬក៏ភេទជ្ជៈដែលមានជាតិផ្អែមកាហ្វេឬក៏ការ៉េមអីទេណាបាទ for they can't have chocolates candies gums or donuts at their food stall inside or close to the school ពួកគេមិនត្រូវលក់អីគេមានមិនត្រូវមានអីសូកូឡា candy ស្ករគ្រាប់កាមអីគេស្ករកស៊ូដូណាត់នំដូណាត់ហ្នឹងនៅកន្លែងលក់នំហ្នឹង stall លក់នំហ្នឹងនៅខាងក្នុងឬក៏នៅជិតសាលានោះទេណាបាទអញ្ចឹងកន្លែងនេះយើងអាចប្រើ mustn't ក៏បានយើងប្រើ can't ក៏បានដែរអានេះចឹងដែរណា mustn't ក៏បាន can't mustn't ឬក៏ can't ប្រើពីរប្រើមួយណាក៏បានដែរណាតែយើងរៀនប្រើ mustn't ទៅល្អដែរណាបាទគាត់ណា2ហ្នឹងយើងប្រើបានទាំង2បាទអញ្ចឹងចំណុចហ្នឹងតែប៉ុណ្្នឹងហើយយើងចូលលេខ5យើងមើលលេខ5គឺដាក់ថា finish the sentences with your own opinions about obligation and prohibition ណា prohibition write the answer in your notebook អញ្ចឹងគេឲ្យបញ្ចប់នៅប្រយោគនេះទាំងនេះជាមួយនឹងគំនិតតខ្លួនរបស់អ្នកហ្នឹងអំពី obligation អំពីកាតព្វកិច្ចហ្នឹងមានអីមាន must មិនអញ្ចឹងហ៎ហើយនឹង prohibition គឺ mustn't មិនអញ្ចឹងហ៎ must not ឬក៏ mustn't ហើយយើងសេមកយើងមើលឧទាហរណ៍ a good student must follow school rule នេះសិស្សល្អត្រូវតែគោរពនៅបទជាតីក្នុងសាលាណា a good student mustn't cheat in exam ទេសិស្សដែលសិស្សល្អមិនត្រូវជជែកគ្នាចម្លងគ្នាពេលប្រឡងទេអញ្ចឹងណាបាទអញ្ចឹងយើងមើលនេះA citizen must អីយើងទៅណា A citizen can at school there must be at school there can't be យ៉ាងមកអញ្ចឹងយើង work hard សរសេរមក5មានតែប៉ុណ្្នឹងឯងណាមានតែ2ហ្នឹងទេឥឡូវ work hard សរសេរមើល easy ទេនឹងគាត់ថាដូចជាអត់ពិបាកទេណាបាទ work hard សរសេរតិចមកវាអត់អីពិបាកទេណាយើងសេះស្តៀងគ្នាអញ្ចឹងទៅនេះគាត់ថា A citizen must អីមិនត្រូវត្រូវអីត្រូវគោរពច្បាប់ប្រទេសជាងទៅត្រូវគោរពច្បាប់បាប់ជាងអី law ជាងទៅណាបាទពលរដ្ឋល្អត្រូវមិនត្រូវគោរពអី parent ជាងទៅ must follow អីជាងទៅណាបាទ
ហើយมันអាចឬក៏มันត្រូវមិនបរត់អមិនត្រូវផឹកអី drink អីយ៉ាងមកហ្នឹងសេម៉ោងមកកណ្ដោណាអ at school នៅសាលាមិននៅសាលាมันត្រូវលក់អីយ៉ាងទៅក៏มันត្រូវលក់អីយ៉ាងទៅសេមកហ្នឹងសេមកណាមកកណ្ដោស្តៀងរៀងមេរៀនយើងដូចខាងលើនោះណាបាទហាត់បុកសេមកចេះហើយណាហើយ number 6ថា A work in pairs go to activity 1A អញ្ចឹងគេឲ្យត្រឡប់ទៅមើលសកម្មភាពលេខ 1A វិញណាបាទ write at least 6 sentences using must mustn't can to help prevent those impacts from happening អញ្ចឹងគេឲ្យយើងសរសេរយ៉ាងតិច6ប្រយោគណាដោយប្រើពាក្យ must mustn't មកមើលគ្រូគូឲ្យណាស្រួលមើលយល់នេះតែប៉ិតយល់ទាំងអស់តាមមេរៀនមួយមួយណាយើង must mustn't ពាក្យ can ណាបាទ3នឹងមកឲ្យប្រើវាដើម្បីជាជំនួយណាដើម្បីជួយយើងពីការពារផលប៉ះពាល់ទាំងនោះពីការកើតឡើងណាកើតឡើងអីផលប៉ះពាល់មិញហ្នឹងគឺ violence ណាទានបត់យើងគឺនិយាយអំពី effect or impact of violence ណានេះឥឡូវគេដាក់នេះ preventing ការការពារនេះ impacts of alcohol and drugs ណាការពារផលប៉ះពាល់នៃគ្រឿងស្រវឹងនិងគ្រឿងញៀនហ្នឹងបាទអញ្ចឹងយើងសរសេរដាក់មកជា mind map នេះថា mind map ហ្នឹងយើងមើលគេសរសេរឧទាហរណ៍parents mustn't allow their underage children to drink any alcoholic drinks ពុកម្ដាយមិនត្រូវអនុញ្ញាតឲ្យកូនដែលមានមិនត្រូវអនុញ្ញាតឲ្យក្មេងៗឬក៏កូនរបស់គេដែលមានដែលអាយុដែលមិនទាន់គ្រប់អាយុណាមិនគ្រប់អាយុអញ្ចឹងនិយាយក្រោមអាយុ18ឆ្នាំណាតែមិនគ្រប់អាយុហើយពិសាឬក៏ផឹកនៅពេទ្យជ្ជៈដែលមានចិត្តស្រវឹងណាមួយទេអញ្ចឹងអត់ត្រូវអនុញ្ញាតឲ្យផឹកទេណាបាទ we must punish people who lure young people into drinking and using drugs យើងត្រូវតែដាក់វិន័យអ្នកណាដែលតាក់ទាញឬក៏លបួងណាបាទលួងលោមនោះលោកយុវវ័យក្មេងៗហ្នឹងចូលទៅក្នុងឲ្យផឹកនឹងការប្រើប្រាស់នៅគ្រឿងស្រវឹងហ្នឹងណាគ្រឿងញៀនហ្នឹងអញ្ចឹងត្រូវដាក់ពិន័យពួកហ្នឹងណាដែលណែនាំទៅអញ្ចឹងណាយើងហាត់សរសេរមក easy ទេរៀងរៀងគេអញ្ចឹងមកណាបាទហើយ B គេថា work with another pair បាទធ្វើការជាមួយដៃគូផ្សេងទៀតណាភាសានេះទៅ discuss this question បាទ one ថា what do you think of the other pair's answer តើអ្នកគិតយ៉ាងណាចំពោះចម្លើយដៃគូផ្សេងទៀតហ្នឹងណាបាទ two do you have any similar obligation and prohibition តើអ្នកមានតបកិច្ចឬក៏ការហាមឃាត់ណាមួយស្រដៀងនឹងឬទេបាទ3 how many do you agree with why តើអ្នកយល់ស្របចំនួនប៉ុន្មានយល់ស្របជាមួយនឹងចំនួនប៉ុន្មានដែរហេតុអ្វីអញ្ចឹងយើងអាច check understanding មកដូចអត់ដងយើងមកមេរៀនហ្នឹងយើងមានតែប៉ុណ្្នឹងទេណាអត់អីច្រើនទេអញ្ចឹងដូចជាចប់ហើយមេរៀននេះហើយជួបគ្នានៅមេរៀនក្រោយទៀតនៅវីដេអូក្រោយណាបន្តទៀតគឺយើងយល់ unit 26ចឹងនៅក្នុង channel ខ្មែរទៀតគឺយើងមានក្រុមមេរៀនទាំងអស់បាទពីមេរៀនទី1ទៅដល់មេរៀនចប់ណាចឹងទាំងអស់គ្នាអាចស្វែងរកមេរៀនបានដើម្បីធ្វើការសិក្សាណាបាទជាជំនួយនៅក្នុងការរៀនសូត្ររបស់ទាំងអស់គ្នាណាហើយ complete ជួយ subscribe នៅ channel ផងសម្រាប់អ្នកដែលអត់ទាន់បាន subscribe ណាដាក់សញ្ញាកណ្ដឹងទៅដើម្បីទទួលបាននៅមេរៀនតបទៀតហើយបើចង់បានឯកសារឯផ្សេងផ្សេងអាច check មើលនៅក្នុង description ឬក៏ចូលទៅគេហទំព័រខ្មែររៀនឬក៏ channel Telegram ក៏បានដែរណាបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយនៅមេរៀនក្រោយទៀតអូខេ goodbye